វងយ៉ាច្រឡំមកខ្លួនឯងតូចយៈសមក្រុងមៀនាងទៅណាបងសុំមេទៅផងទៅចាក់អង្គក្រងបកាន់នេះធំឲ្យអាបរោះអូនាងឯទៅណាបងឯសុំទៅផងទៅចាក់អង្គក្រងបងកាន់នេះធំឲ្យហេចេះចុកអឺធរលេលោមធូសោះចូលដល់កមកចេះចូលលុយគេកាត់អូកេផ្សេងទៅអាអ្នកឈាមផ្សេងធរលោមធូឆ្កយអត់ស្ដាយចាយ៉ាមានបុត្រីមួយព្រះអង្គស្អាតទុស្អាតប្រហែលនឹងបបកញ្ញាមកពីឋានសួគ៌ឯណាបុត្រីសម្លាញ់បៃតាអូយហត់ណាស់លោកខូចពូជហ៎ អើយពុកគេ អីពុក ប៉ា អីប៉ា ដេឌី អើ ដេឌី បុត្រីសម្លាញ់បៃតា កូនច្រឡំពាក់បីជើងឡើង លឿចាខុសរឿងចឹង អូយអ៊ំម៉ែទៅទិញមកុដឲ្យឲ្យលើដាក់ឈឺស្អាតពុកអើយ ពុកទៀតស្ដាច់ចាក់ឆ្លាស់ពុក អើដេឌី កុំអោបអញមានអារម្មណ៍មកមិនតូចដូចមុនហ៎ អេដេឌីដេឌីនេះ ហ៎ មិនកង់និយាយចឹងមួយកូន បុត្រីបៃតា ចាដេឌី បុតឡើងមកជួបបៃតាបុតចង់បានអ្វី មានអីក្រៅពីចង់បានប្តីនឹងហើយដេឌី ទូចអ្ហេ ហើយ នៅទូចណាស់ទូចណាស់ មិនបានដឹងថាខ្ញុំទូចធ្លាប់លួចមើលមែន វក់កពោះ អាគ្រាន់តែកពស់ហ្នឹង ប៉ុណ្ណឹង ចង់ដឹងដាក់ឲ្យពួកឯងហូបយមើល ចង់មែនណែ ចង់ កូនខ្ញុំតែនិយាយតែពិតហើយគាត់ហ្នឹងតែក្នុងរឿងប៉ុន្មានក្រៅរឿងគេចាស់ចឹងមែនលេលេង អេនិយាយលេងតើ ចង់បាត់អាកញ្ចាក់បាត់ថតតកង់តកង់របស់យើងនៅឯណាមិនឃើញបុត្រី អត់ឃើញអត់ដឹងប្រកាច់ទៅណា អូពួកអត់ត្រើប ពួកអត់ត្រើប ណាកូនចាបកូនព្រៀប អាកូនចាបកូនព្រៀបពុកកពុក បានណា មិនតាក់ជើងណាពុក ស្គាល់មេស្គាល់កាយអើយ អូឈឺជើងណាអូអត់កើតទេពីរអ្នកហ្នឹងបុកងាប់អស់ឥឡូវហ៎ អានេះហេហើយឈប់សិនម៉ែមិនងាប់អញអើយ ប៉កេ ហេយកកន្លែងទៅវិញ ហេអានេះហេ ណែមកកដេញព្រះបិតាយើងកដាក្រោមហ្នឹងចឹងព្រះបិតាឡើងវិញមកដេឌីព្រះបិតាឡើងវិញមកដេឌី ហើយចៃជីមតោម៉ាន ចៃមិនបលុតអីជេមអញ បលុតទៅបលុតទៅ បលុតទៅ បលុតទៅ សោនៅណា ទោះអាយុតាសេរីប៉ុណ្ណេះគ្មានរឿងមានសោទេអូន ណាឡើងណាគេ មើលអេបអេបទោះប៉ាបលុត អីប៉ា នេះឃើញអញយកបូស៊ី អើបូស៊ីឆក់ងាប់លើអត់ស្គាល់យ៉ាក់លើឯង នេះឯង អូបងឯង អើ ហើយតែងាប់ទៅហៅឯងហី ឡាច់សុំបាយបលុតសម្រាប់ជិះឆ្នាំនេះបាននេះ ណែបើធ្វើមេយ៉ាក់បើភ្លើនេះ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 ឲ្យកាមេរ៉ាចាប់ឲ្យច្បាស់នេះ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 ខ្សែវានេះកើមកដៃនេះនេះនេះ អូយតែប៉ិនណាស់លោកហើយហើយហើយពុកឯងធ្វើមិនបានប៉ុណ្ណឹងសោះចាញ់ចាញ់គាត់ទៀត ហើយណាអាមួយទៀត ហ៎ អាម៉ាអបរាជៈមួយទៀត ខ្ញុំហៅវាខ្ញុំឲ្យវា អើអាកូនចាប់កូនព្រៀប មកមួយទៀតណាហើយលេងសិនម៉ូតូចឹងថ្ងៃហ្នឹងនេះរត់ទៅហើយលោកអើចិនណា ទេ ហ្នឹងមិនក្រហើយណា ចុះតកោយៈលើកោសាហាវម៉ែ អត់ទៅគុកទៅអត់ទៅមកអា ហេនេះពោះហត់ណាស់ម៉ែនេះហេ ទៅវាជីវិតរបស់មកទៅ ឯងធ្វើចលាចលពេញតកោយៈនេះ អូយអានេះញ៉ៃអានេះ អូយ អូអានេះជីយើងសឹកទៅជើងអត់មានសឹកកង់សោះ ហេជប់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 ឯងដឹងឯងតាពីរនាក់ហ្នឹងឯងធ្វើឲ្យតកោយៈមានភាពវឹកវរទេ វឹកវរស្អីឃើញគេមានបានទៅណា វាគោសាហាវវិញវាយសឹកម៉ូតូមួយមួយម្នាក់ហ្នឹងអាចឆ្ងល់ឲ្យដើរកើតអីអា ស្អី គេ គេស្វាយរៀងការ៉េ យៈគេមិនចឹងគេហោះអាចជិះសឹកម៉ូតូ ហោះចាក់ ពួក តែ គេ មួយងាប់ មកវាយមកផ្លាក់លេខលុយស្វាយរៀងឪការ៉េ9ម៉ែ នេះ អើឪម៉ែអញសំខាន់ជាងគេហី មេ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 នេះ មកពុកហៅ ស្អី តាំងជា កាន់កាន់កាន់ ម៉េច អត់thấyនៅកាន់ឲ្យមានចតុល អត់ក្រៅបេ ហេអានេះ អញយកដាក់ឯងបន្ទោអញទៅ យូរយូរអត់ស្គាល់មុខស្គាល់មកកត់មែនណា ដូចដៃឯងបន្ទោអញបងបងជួយសៃបងជួយសៃមើលបាយបងបាយកាន់នេះបាយកាន់គូតបាយកាន់គូតកាន់គូត មកឈប់ឈប់ អូកាន់ក្បាលសៃសៃក្បាលសៃក្បាលអើមិនឲ្យកូនសៃណាអញឈោមើល ពុកចេះចេះ ហើយតែធ្វើមេយ៉ាធ្វើការតិចតួចមកនេះ វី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 ដឹកការងារបោះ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 បនកោយៈយើងមិនខ្លះហ៎ ហើយដឹងកូនយៈនឹងហើយដឹងឈ្មោះអីហ៎ ឈ្មោះនីឡា មួយនេះឡាចា ដាក់ឈ្មោះនីឡាខុសហើយកូននេះមិនមែនឪតិចទេណាអញគាត់ដឹងកូនជាមួយយៈផងជាមួយអីគេនគរនេះក្រិចអីផងអីណាដាក់ទៅមកផងកូននឹងបើដាក់ឈ្មោះកូនរីមិចអីណាឪច្រើនណាស់ តែ រីមិច ពុក ចូលគ្នាប្រហែល អីខ្ញុំខ្ញុំ ហើយមកដាក់ឈ្មោះចាប់ឆាយហ្មងណា ហើយខ្ញុំ ថ្ងៃហ្នឹងឯងដើរពីរនាក់វាស់ល្ងាចហ្នឹងឯងមិនដឹងថាមានព័ត៌មានថ្មីថ្មីក្តៅក្តៅរៀបការដល់នគរយើងទេពួកឯង ដឹងអីបាទ ជំរាបលោកនាយព្រមមានក្តៅក្តៅហ្មង អាមើល មើលគេ មនុស្ស3នាក់បានស្លាប់ពេលដែលសាកសពបញ្ជូនដល់មច្ឆា អីហេដល់មកឆាងាប់អា អត់អត់យល់ដែរហ្នឹងចង់និយាយថាពេលហ្នឹងអាចារ្យហែសពហ្នឹងទៅដល់មេនហើយ អា រៀបចំដុតអាខ្មៅ3នាក់ទៀតរៀបបង្ហោះម៉ូតូមកបុកមេនចូលមេនហ្នឹងងាប់ទាំងអស់ទាំងគ្នានៅហ្នឹងហ្មង អូ វាអាមួយទៀតហ្នឹងផ្លោងផ្លោងដល់កន្លែងចូលបុណ្យនោះ ហើយដឹងពី Facebook មែន Facebook ឥឡូវគេល្បីចេះ ទៀតហើយផ្លៃផ្លៃទៀត អាគេធ្វើមាត់ដាក់ទូរស័ព្ទឲ្យគេធ្វើជាងអេស្ប៉ាលេប៉ាដូមេសំបាដូ អូគេថាពេញ Facebook ហ្នឹងឯងពុកខ្ញុំមើលដែរតាគេធ្វើមកដូចឆ្មាអូហ្នឹង អីគោ ហើយគេល្បី Facebook ទៀតគេព្រមមានចាមរាំងគេថាបែកបែកធ្លាយនាយប៊ុំរំលោភតាស្លេក ចេញចេះ ចេះតែចាញ់ហើយពុកខ្ញុំនៅតែ អញ ក្នុង ណា ក មានវត្ត សោះ វត្តចឹងណា ហើយបែកធ្លាយព័ត៌មានទៀតថាអីបែកធ្លាយធ្លាយព័ត៌មាននាយពាក់មីឬលុយបានលុយ1លានដុល្លារយកទៅឲ្យគេវិញហេ អីគោល្អវិញ យកល្អខ្លួនឯងឲ្យអាក្រក់ បែក ឪ គេ ធ្លាយគេទៀត ចុះ សួយ អញឮគេបែកធ្លាយព័ត៌មានថានេះពាក់មីត្រូវគេចងកអូសតាមតោនោះ ហ្នឹងឯងពុកឯងនិយាយទៅ ណែបើព័ត៌មានពិតហ្មងណាព័ត៌មានពិតហ្មងណាអាហ្នឹងមិនមែនលេងកំ pl ែងទេណា ព័ត៌មានពិតឲ្យដឹងអីអត់ អើព័ត៌ទេ ហេព័ត៌មានពិតឲ្យដេញបុកអញមិនឈាមជើង ព័ត៌មានពិតនីឡាមកទល់សពថ្ងៃនៅនោមដាក់កាទេលឡើយទេណា អូចេះតែថា អី ឲ្យ សំបាដូ ហីយ៉ាក្បាលអញដល់នេះ ត្រង់ពនាមប៉ែនរន នេះ អេតែខ្លួនឯងទៀតហ្នឹង បែនរននេះរៀងអានេះ ប្រុសក៏ឈ្មោះប៉ែនរនបានដែរ និយាយឲ្យខ្ញុំទៅណាឲ្យខ្ញុំទៅណា ហ៎ ទៅណាឥឡូវនេះ ឲ្យឯងទាំងពីរនេះចេញធ្វើសឹកសង្គ្រាមទៅវាយនគរតាក់ស៊ីយកទឹកដីមកឲ្យយើង អើយទៅវាយអាតាក់ស៊ីវាគង់ងាប់ដែរដែរ អូតែគាត់ទៅឲ្យទៅតែតិចទៀតទៅគាត់នេះទៅយើងមានបាន វាយវាយវាយកនគរវិញ អើ អើវាយយកនគរខ្ញុំយកកភឹម នេះឯងយកកភីមយកអញហ៎ អូយចាប់ពួកឯងហៅប្រគុណផ្សេងទៀតទៅ អើ ទៅ ទៅឡើយ ទៅរាប់គ្នាចូលយាត្រាទៅវាយនគរតាក់ស៊ីឯបុត្រីបៃតាយើងវើទៅដោះខោអាវដើម្បីបាក់លុយកូន តាព្រះបិតា មកព្រះណុច ទៀតហើយអាហ្នឹងតែលើកមុខអញទេឯងហ្នឹងឲ្យតែមនុស្សច្រើនខូចរហូតហ្នឹងបានដាក់ផ្លាកលេខស្វាយរៀងឪកូរ៉េ9ម៉ែវាចឹងហ៎ ហើយឆ្នាំណាបានឲ្យឆេះអើយកាច់ហើយ សោកកាច់ម៉ានទៀត ណាកាច់កា2តង់កាច់5តង់រហូតបាត់ហើយ យ៉ាយ៉ាយ៉ាវាយស្គាល់យ៉ា អាយអើយ គ្រូសាឡងសំបត់លខោន អាយអើ បត់ជាបត់ជាអាដាក់បត់អាគុំជើងមិញណា មើលវាលធំធេងបាច់ផ្សាច់អញចេះច្រៀងបទនឹងផង អើលេងហើយអញអត់ចេះច្រៀងទេអ្នកប៊ូមទេត្រង់ពនាមអាថោកទៀតត្រង់ពនាមសង្សារជ័យ នេះមិនមុខទេមុខមិនសាំងដល់ជ័យមុខឆ្កែហ្មង ត្រង់ពនាមអាចចាំមើលក្នុងទទួលសិន ត្រង់ពនាមត្រង់ពនាម ណាឆ្កែសុតណា នោះលឺពីលើនោះមក នេះថាត្រង់មនាមអាចឆ្កែសុត អរគុណអរគុណ ចកោមនេះមិនមែនចកោមយៈទេចកោមពពែតែដើរតែដោះហ្មងចកោម អើយខ្លាចណាស់ខ្លាចណាស់ខ្លាចណាស់ខ្លាចស្អីហ៎ អញទៀតនេះឯងប្រពន្ធមេ កូន អើកូន ត្រង់ពនាម ជួយស្រែកគ្នាទៅ កុំស្រែកបាច់ស្រែកទេអត់ទាំងមានថ្មិញផងនោះ ស្រែកស្រែកហ្នឹងលៀនភ្នែកលើហើយ ត្រង់ពនាមស្រែ ប្រពន្ធអាតាស៊ី ឈួតនេះ គួតទេឯងអាតា ត្រង់ពនាម នេះកភីម អើយថាខ្លួនគេមក អត់ទៅ អត់ទៅនិយាយ ត្រង់ពនាម ឆ្កែទៅលើហងតាទៀតហឺ អត់ដឹងទេ បុកមកដាវហ្នឹងលើ ត្រង់ពនាមនេះ អី វិឡានថង អីគេ នេះ អីគេមិញអីគេក្រុមពនាមផ្លាក់ផ្លាក់មិញ វិឡានថង អើយមកមើលសំណើចសើចត ស្អីគេ អីទៅ ដៃជាណាដើរយ៉ាងនេះអេស្អីគេជាហោះយ៉ាងណាបង យ៉ាងដល់ចឹង អញមិនចូលស្រែកដូចឯងនាំអស់កម្លាំងទេ តោះត្រង់ ត្រង់ពនាម ស្វាសុត អរេណាបងកុំជឿតាមវាវាយគឺវាយទៅ ត្រង់ពនាម អាកោអាបរោះអាយុខើច តើឯងងាប់បានតែងាប់ ទុកឲ្យគេថាខ្លួនគេមក អាទុកឲ្យវានិយាយខ្លួនឯង ហេវានិយាយខ្លួនឯង នេះថាថាឲ្យក្រាតនេះ ណាថាឲ្យខ្ញុំនេះតើ មែងផុសឡើយ យី យី អីអានេះ ត្រង់ពនាម អីកុំចេះមីតប៉ែនអត់បានស្អីឈ្មោះខ្លួនឯង ទៅតែគេតប៉ែត ហើយសើតប៉ែតមែនណា យ៉ាឲ្យមិនដឹងអានេះ ត្រង់ពលាបអាមូល អើអាមកមីតប៉ែត អើតប៉ែនអាមូ មែន ល ទេមែនទេត្រង់ពនាមកំពូលទឹកនោមផ្អែម អញជឿហើយអានេះ ណែអញ្ចឹងអានេះអាមូលនេះវាតប៉ែត ហេហេអានេះ ធ្វើអាចាំ ឯងវៃនេះ អូនចៅទាំងអស់គ្នា បាទ នេះបាទ ត្រង់ពនាមរបូតអស់ហើយ ចាក់ហ្មងដែរអញអានេះដឹងរួ គេណាអានេះកាយនេះយើងត្រូវវឹកហាត់វិជាគុណដើម្បីយកជ័យជំនះលើសត្រូវ ងាប់ហើយរៀងប៉ុណ្្នឹងទៅវាយអាណា បាទណាជួយ កាន់ដៃ រក ហាត់ ដេក អីទេ ចង់តែដង្ហើម បើគេចង់បានឲ្យគេហ្មងទៅ ហេភ្លើអាម៉ែ ទៅវាយពីណាបើក្បាលជង្គង់ប៉ុណ្្នឹងហ្នឹង ហើយកុំមើលងាយអូន ជើងជើងដូចធွာដងជើង អីបីប្រហែលតិចបាក់ អេឡានមកជើងផុង អាផុងផុងជើង ឃើញជើងចឹងផុងខ្មង ហ្មង ឥឡូវចេញវិជាគុណឲ្យអញមើលដើម្បីអញទុកចិត្តយកទៅធ្វើសង្គ្រាមនគរអាក្រូច ជាគុណខ្ញុំមានតើតើអាហាត់2នាក់បានចាញ់ ហ៎ ហាត់2នាក់បានចាញ់ អូជាគុណញីឈ្មោល ញីឈ្មោល អាត់ពីរអ្នកនេះទៅអញអាត់ពីរអ្នកនេះ អត់ទេឯងអូអញទៅហាត់មួយស្វាមិនចា ក្បាច់ទី1យើងទាញជើងចេះ អេអីគេហាត់ដល់សិនទៅ ហាត់ទី2ទាញជើងចេះនេះវិញហ៎ បាទ អើ អូន តា ហើយស្អីគេដែរណែ ប្រមូលកម្លាំងទៀត អត់ចាញ់ភ្លាមច្បាច់ អើមិនបានតែក្រោយចឹង អើដូរឈ្មោះដាក់មីតប៉ែតទៅមីតប៉ែតថែមពេតប៉ោងពីរ ហើយដាក់កំពុងវិញចាស់ដាក់ នេះលឿនឡើងប្រមូលមកបបែកថ្លើមឡើយ ចាំឲ្យហាត់ពីរអ្នកធ្វើអី វិជាគុណញីឈ្មោល គេផ្សំធៀបគ្នា ចាំអញរុញ ឯងមិនរុញទេអញទាញទៅរកខ្លួន អាហាត់ពីរអ្នកហ្នឹងទៅ មក ហោជួយជួយ បោកឡា ហាត់ដល់ទល់មុខគ្នាចឹងមកហាត់កើតតែ ទល់មុខបានហាត់កើត ហាត់មិនស្អីគេធ្វើដៃពីរដៃមួយ ធ្វើដូចតែគេទៅ អើ ហេហេ ឆេះណាឯងអញធ្វើវិញ ហីអានេះអានឹងក្បាច់អញទេអញមិនចេះ ដាក់ដល់ហ្មងតា ពុក អូ ខ្មាំងគេការពារខ្មាំង អើអញអញខ្ញុំវិញ ដៃទ្រភ្នំព្រះសម័យ ទ្រខាងនេះ អូអាហ្នឹងដៃទ្រគូតហើយ គេគេដឹងដឹងគ្នាគេ ខ្ញុំហាត់បាច់គុណដេក ណាណាណាទុកអញទៅចេញឲ្យមើលវិញ ចង់រៀនអត់ ចង់រៀន មានក្បាច់ដៃមួយទៀត ចង់រៀនក្បាច់គុណដេក អើ អេ ណាគេដេកចឹងឯង ចាំលេងមួយអញ លេងមួយមិនឯង អត់អីដេកដេកវា នេះចាំមើលយើង ចាញ់ហើយវើយ យើ អូទេតើចាំបាយអារម្មណ៍មែន បែកបងជា បងយ៉ាទៀត ឈឹក ក្បាច់ ញែកមែនណាហេចេកអី ចេកទេ ស្អីគេ មើលខ្ចីតិច អើអើនេះធ្វើក្បាច់នេះ ឯង ឯងធ្វើមិនដូចទេ ដូចទេ ធ្វើធ្វើធ្វើមើលធ្វើមើលធ្វើមើល ឯងជាឲ្យធ្វើស្វាមិនអា ឯងស្វាលេងលេងឯងទៅធ្វើមិនដូចគេស្វាស៊ីឯង ពីកូនចៅក្បាច់កូនណាល្អល្អមក អឺ យ៉ានៅ single អាហ្នឹងស្អីគេ ទៀតហើយអើយ ចិត្តតែនឹកខូចហ្មង អញមកគូទៀតហើយ ស្វាលេងបាហ៊ី តោះ ទុនបក្រាបរឹង តោះមេតា ឥឡូវយើងលើកទ័ពរបស់យើងទៅធ្វើសង្គ្រាមដើម្បីដណ្ដើមទឹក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  ហើយក្បាច់កូនចាំតែបាយឈ្នះណា ទឹកដី អត់ទេមិនដើមទឹកដីមិនយើងធ្វើសង្គ្រាមដើម្បីដណ្ដើមយកទឹកសុទ្ធទៅឆ្កុយទៅ តោះ អាហ្នឹងទៅហ្នឹងហើយ តោះ ហើយក្បាច់កូនហ្នឹងអាឈ្នះគេ អាវុធ មិនបាច់អាវុធអីទេ ហើយ គេហាត់តែមនុស្សស្រីគេមិនកាន់អាវុធចឹងទេ អាម៉េច គេប្រើតែរឹកពៀហ្នឹងងាប់អស់ហើយនគរខាងនោះ ឲ្យតែខាងទៅ អីអត់ជន់កញ្ញាមកដែរទេ តោះឥឡូវយើងលើកទ័ពដើម្បីទៅធ្វើសង្គ្រាមជាមួយអាក្រូច ចូល យ៉ាហ្នឹងហ่ะបងម៉ែមីអូនម៉ែមីអូនអើយ ស្អីអាបង អើល្អណាស់ម៉ែមីអូន អើ របស់យើង កូនប្រុសកូនស្រីមកឥឡូវហើយ អើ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  អីយ៉ាកូនស្រីកូនឯងធ្វើដំណើរនេះគឺលន់ច្បាប់ផោះផោះណាកូន លន់តែបាបអីបើកូនអត់ទាន់ធំហ៎មិនគេស្រែកអើអើម៉ែធំហើយហ្នឹងហើយម៉ែអើ ព្រោះតែអាសំឡេងហ្នឹងឯងបានទៅកូនចាក់យើងអញចូលគុកឡើងហ่ะ គេសោចសោះណា អញចោះឯណាបងប្រុសរបស់កូនឯង អត់ទេម៉ែកូនអន់ចិត្តណា អន់ចិត្តហើយកូនក ូនប៉ុណ្ណាណៃអត់មានភ្លុកហ៎ អីយ៉ាអើវា កូនចង់ដឹកភ្លុកដូចឪ អើយវាចង់ឃើញភ្លុកឪវា អើមិនបានទេ ឪវាឲ្យភ្លុកកូនទៅ ម៉ែអើយណាបងម៉ែ ហ៎ អាបងអា ពួកនេះពួកនេះស្រែកលឺលឺណាស់វើយ ឲ្យឃើញយ៉ា ឃើញយ៉ា យ៉ាងម៉េចកូនប្រុសគូសុភាពដែរ អូយព្រះបិតាអូ អូ យ យព្រះបិតាឲ្យពុកពុកទៅអញលក់បញ្ជីទិញអង្គព្រឹកមិញណា អូអោ ម៉ែ ពីថ្ងៃនេះទៅយើងត្រូវតែពង្រីកអាណាចក្ររបស់យើង ពង្រីកអីទេឪ យើងត្រូវតែមានមហិច្ឆេតាអេមហិច្ឆេតា មហិច្ឆតា មហិច្ឆតាដើម្បីពង្រីកអាណាចក្ររបស់យើងលឺឯង អើហើយព្រះស្វាមីខ្ញុំម្ចាស់វិស័យកូនច្រើនអើយម៉ែឈួតហ្នឹងខ្ញុំម្ចាស់វិស័យកូនច្រើនខ្ញុំម្ចាស់មានបុត្រច្រើនចង់បរិចទឹកដីចឹងហើយខ្លាចកូនខ្ញុំម្ចាស់គ្មានទឹកដីនៅក្រាបទូល អោអត់ទាន់បានពង្រីក មិនអីទេ មើលមកហើយឯងនឹងថាមិន អត់ មើល ទាន់ មក បានពង្រីកផងម៉ែរីកឆ្គីហើយ ហេរីកឆ្គីអី អាបងម៉ែម៉ែក៏បានមកអាបងឪមើលយូរយូរមុខដូចឆ្កែ កែឡើយត្រៀមសង្គ្រាមកូន ស្អីគេអាបង អីស្អីអីអី អូម៉ែតែជា ចូលពុនពុនមេកាត់តែឯងទៅហីឯងចាក់ដាច់ ឯងទៅពឹងអីហើយ អេអេអេ ដើមទៅដល់កន្លែងវាយផង ហេហេអើ អើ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 អញខាក់ អាចធ្វើបាបអូនវាវិញ អេម្នាក់ ហេអើយឯងមកពីនគរណា ពួកឯងយៈច្រើនម៉ែ លើហើយអាចើមលើហើយចាំមើលទៅក្រោយឆាយ អញគុំយូរអាហ្នឹងនិយាយដើមអញរហូត តើពួកឯងមកនគរយើងមានកាយ កុំចូលជាប់អញអី ហេ ខុសខុស ថៃថៃសួរថៃមិញគេវាយខ្ញុំហើយនេះដើរជាន់ដៃទៀតអញជាន់ជើងមួយទៅឲ្យគ្រប់ហ្មង ជ្រុះហាជ្រុះជាន់របស់គេ ពួកឯងមកពីនគរណាហ៎ បាច់និយាយច្រើន អាចេះឥឡូវสนំពរ មិនបាច់និយាយច្រើនស្រាតមក បានហើយកុំនិយាយលឺ ឥឡូវចេះចេះមកនឹងអត់ចង់បានអីទេគ្រាន់តែឲ្យពួកឯងនឹងចេញចាំបាច់ទៅចេញពីនគរនឹងយើងនឹងយកទៅដៃអីយើ ស្អាតម៉េះ អីទេ នេះស្អាតម៉េះមកណាលេងល្ខោនអី អីពីណាគេស្លីបដូចឈួតចឹងខោ គេ ខោ ឆ្លាត អាវ តែបើឈួតគេគឺស្អាតណាស់ គឺស្អាតណាស់ អូផ្សិត ចង់និយាយថាពួកហ្នឹងថៃ ហេ ហ៎ យេ ខ្លាចយ៉ាយ៉ាគេពងវាយគ្នាដណ្ដើមនគរ អត់ខ្លាចទេ ខ្លាចទេ អត់ខ្នាចទេ ខ្លាចអីយ៉ាក់ខ្លាចតែន្ទង់អើ អូទុំត្បល់ ឈប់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  ណែ ខ្ញុំ សួរដូចឆោតនៅនាងមកពីណាទៅណាវិញ ខ្ញុំសួរថៃ ហ៎ ជាកំពុងតែធ្វើសង្គ្ ធ្វើ រាម សង្គ្រាម ឈប់ឈប់ឈប់ឲ្យអ្នកសម្លេងតិចតិចនិយាយមកថ្លង់ហ่ะ ស្លេកតិចតិចខ្ញុំ អូខ្ញុំមកធ្វើសង្គ្រាម ខិតនេះខិតនេះខិតណាអត់ណាខិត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 ស្ដាប់ទេខិតខិតណាអត់ទៅខ្ញុំសួរ អីគេឲ្យខាត់ហើយអា អ៊ុ អ៊ីស៊ីមរើសមុខនេះ ញ៉ៃខ្តយ មើលនាំនេះអង្គុយចុះមីមិនសួរតិចមើលធ្វើអី មកទៅអុយបរិយមករកឯង និយាយខ្ញុំដើរផ្សព្វផ្សាយព្រោះខ្ញុំគឺជាភ្នាក់ងាររបស់វិញហើយខ្ញុំដើរផ្សព្វផ្សាយដល់ពេលឃើញក្រុមហ្នឹងអញ្ចឹងឆ្ងល់ ពងឲ្យធ្វើសង្គ្រាមមួយគ្នាពងឲ្យធ្វើសង្គ្រាមមួយគ្នានេះ ខ្ញុំជាភ្នាក់ងារវិញខ្ញុំដើរផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋខ្មែរយើងមួយចំនួនហ្នឹងគាត់បានយល់ដឹងពីព័ត៌មានខ្លះខ្លះតាក់ទងនឹងវិញហ្នឹងណា វិញ វិញមិនទៅ វិញមិនទៅ វិញញ៉ាំលុយញ៉ាំអីហ្នឹង ចេះអូខ្ញុំចង់សួរដានាងអំពីតាក់ទងទៅនឹង ឥឡូវចេះនាំនេះអង្គុយចង់មកហើយអ្នកណាចង់សួរអីសួរមកខ្ញុំដឹងគ្រប់រឿង ចេះខ្ញុំចាំសួរយូរហើយខ្ញុំចង់សួរថាតើវិញនឹងមានអាសេវាកម្មបងវិក័យប័ត្រហ្នឹងអ្វីខ្លះទៅព្រោះអីខ្ញុំរាល់ថ្ងៃវល់វែកតើរឿងវិក័យប័ត្របងបងបងហ្នឹង ចានិយាយរួមទៅវិញណាគឺយើងមានវិក័យប័ត្របងទឹកភ្លើងណាហើយសេវាកម្មបងរំលោះអ៊ីអនហ្នឹងក៏មានដែរ ចឹង មានមានមានទៅទិញអីបងរំលោះហ៎អាចបងតាមវិញបានហើយในព័ត៌មានច្រើនទៀតតើមើលបានចាំគឺថាបងសេវាកម្មធានារ៉ាប់រង Manulife ក៏បានណាហើយបងសេវាកម្មទូរទស្សន៍ខ្សែកាបណាប្រើខ្សែកាបអត់ចា One TV ក៏បាន PPC TV និងបងសេវាកម្មអ៊ីនធឺណិតហ្នឹងក៏បានដែរ អូល្អណាស់អាហ្នឹងដែលខ្ញុំចង់បានរយូរ ហ្នឹងហើយ មិនទៀតមិនទៀត បីបបាក់ទៅដល់ក្រុមហ៊ុននេះបងតាមវិញក៏បានដែរហើយណែណែ ដឹងគ្រប់រឿងហ្មង ដឹងគ្រប់រឿងឲ្យតែតាក់ទងនឹងវិញហើយជាពិសេសណែណែណែត្រូវបងឯងចង់បងវិក័យប័ត្រដែលថាទឹកភ្លើងហ្នឹងណាងាយស្រួលទេបងទី1បងឯងយកវិក័យប័ត្រទឹកភ្លើងហ្នឹងយកទៅក្រុមហ៊ុនវិញហ្នឹងគេចាត់ចែងឲ្យបងឯងហើយបងឯងបានទទួលវិក័យប័ត្រដែលបងហើយមកផ្ទះវិញជាការស្រេច ស្រួលណាស់ មានអីសួរទៀតបងបានប្រព័ន្ធអីណោះ អូពីណាត្រូវសួរទៀត ចង់សួរថាអញ្ចេះចង់សួរថាកញ្ញាតើការបងវិក័យប័ត្រទឹកភ្លើងហ្នឹងយើងប្រើវិធីណាដែលងាយស្រួលជាទីបំផុត ល្អសំណួរហ្នឹងខ្ញុំកំពុងតែចង់ប្រាប់វិធីដែលងាយងាយស្រួលជាងគេបំផុតហ្នឹងគឺយើងបង់តាមរយៈទូរស័ព្ទដៃយើងហ្នឹងអាទូរស័ព្ទយើងប្រើហ្នឹងបង់តាមទូរស័ព្ទហ្នឹងហើយបើចង់ដឹងថាបង់តាមទូរស័ព្ទហ្នឹងមិនបានបង់បានអ្នកខ្លះឆ្ងល់មិនបានបង់វិញតាមទូរស័ព្ទបានបងឯងត្រូវទៅកន្លែងភ្នាក់ងារវិញហើយទៅបើកកណីវិញមួយមកយកទូរស័ព្ទដៃទៅបើកកណីវិញជាពិសេសបើបងបងណាប្រើសេវាកម្មទូរស័ព្ទខ្សែខាតណាគឺអត់អស់លុយថ្លៃបើកទេ អូខ្ញុំខ្ញុំខ្សែខាត ហ្នឹងហើយអត់អស់លុយទេហើយម្យ៉ាងទៀតណែចាំមើលព័ត៌មានពិសេសណាបងបងឯងដឹងមិនយើងបងតាមទូរស័ព្ទងាយស្រួលហើយណាបងឯងដឹងមិនអត់ អត់ដឹង បើបងឯងឆ្ងល់ណាខ្ញុំប្រាប់បងឯងគ្រប់គ្នាហ្នឹងត្រូវទៅភ្នាក់ងារវិញដែលចិត្តចិត្តបងឯងហ្នឹងណាយកទៅបើកដូចថាបើកវិញខ្លួនឯងទៅបើកកណីខ្លួនឯងបងឯងយកអត្តសញ្ញាណប័ណ្ណយកបានសម្គាល់ខ្លួនបងឯងណាមួយយកទៅគេចាត់ចែងឲ្យបងឯងហើយហើយមួយទៀតបងឯងត្រូវដូចថាបងទឹកបងភ្លើងបងឯងទេខ្វាច់វិញគេចាត់ចែងឲ្យហើយវិធីដែលងាយស្រួលជាងហ្នឹងទៅទៀតក្រុមហ៊ុនវិញបងឯងដឹងមិនអត់អាសេវាកម្មបងទឹកបងភ្លើងហ្នឹងគេអត់យកលុយរយៈពេលបងឯង3ខែណែតែចាប់តាំងពីខែចាប់តាំងពីថ្ងៃ1ខែ6ហ្នឹងរហូតដល់ថ្ងៃ31ខែ8 2015ហ៎ ហើយយើងនោះអូណា អស់ហើយហ៎ អស់ហើយបន្តលេងល្ខោនទៅទៀតទៅ យេយើងកុំធ្លោះគ្នាយើងកុំធ្លោះគ្នា ឥឡូវយើងរួមគ្នាទៅ អរគុណបាទរឿងកំឡែងក្លៃសិនមកចាប់រមកឆ្កងសូមបន្តកាន់តែទៅទូបាទបាទសូមអរគុណបាទ អរគុណក្រុមផ្លែ CTN បាទហើយសូមជម្រាបផងដែរថានៅថ្ងៃស្អែកវេលាម៉ោង11រហូតដល់ម៉ោង12បាទសូមកុំភ្លេចតាមដានទស្សនាកម្មវិធីចុងភៅឯកគឺយើង